Bà cập nhật cho đượcกันពុកម៉ែបងប្អូនអរគ្នាដែលចូលចិត្តលេងនៅឆ្នោតយួនហើយសម្រាប់ថ្ងៃនេះផងដែរពុកម៉ែបងប្អូនគ្នាយើងវិលត្រឡប់មកជួបពុកម៉ែបងប្អូនយើងទាំងគ្នាសារជាថ្មីនៅតម្រុយថ្ងៃថ្មីណាពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនគ្នាមុនចូលតម្រុយថ្ងៃថ្មីក៏សូមពុកម៉ែបងប្អូនយើងកុំភ្លេចជួយចុចអាយមេដាយ admin ម្នាក់មួយហើយនឹងចុច like ណាពុកម៉ែបងប្អូនគ្នាហើយយើងថ្ងៃនេះតម្រុយថ្ងៃនេះយើងចូលត្រង់យើងចូលបានច្រើនគួរសមដែរបងប្អូនយើងហ្នឹងហើយចូលត្រង់ចូលត្រឡប់ហើយយើងអត់ចូលតែ3លេខទេសម្រាប់លេខថ្ងៃនេះតោះហើយឥឡូវយើងចង់ដឹងថាលេខយើងត្រូវអីខ្លះបងប្អូនយើងមកមើលនៅតម្រុយថ្ងៃចាស់ទៅណាតើនឹងតម្រុយថ្ងៃចាស់បងប្អូនអរគ្នាខ្ញុំបានឲ្យបងប្អូនគ្នាអូសនៅក្នុងកៅសម្រាប់ពីលេខត្រីខ្ញុំឲ្យ98 993108បើលេខខ្ញុំឲ្យ108ណាបងប្អូនយើងអញ្ចឹងយើងធ្វើការផ្ទៀងផ្ទាត់ទាំងអស់គ្នាសម្រាប់លទ្ធផលដែលបានចេញវិញម្ដងពុកម៉ែយើងតាក់ទងនឹងលទ្ធផលពុកម៉ែយើងសម្រាប់ម៉ោង9ល្ងាចប៉ោះ A ពីលេខចេញ A ប៉ោះហូពីលេខចេញ18 3លេខចេញ0.7ហើយសម្រាប់ប៉ោះ A ពីលេខចេញ05 3លេខចេញ639ហើយនឹងប៉ោះ B ពីលេខចេញ77 3លេខចេញ77និយាយទៅប៉ោះ BD ដូចគ្នាទាំងអស់ណាបងប្អូនអញ្ចឹងចេញ77 3លេខចេញ7ដូចគ្នាប៉ោះ C ហើយប៉ោះ D ចេញ77 3លេខចេញ7ដូចគ្នាអញ្ចឹងជាក់ស្ដែង B C D គឺចេញដូចគ្នាទាំងអស់ណាបងប្អូនតាំងពីលេខទាំង3លេខគឺ7ទាំងអស់ហើយសម្រាប់ម៉ោង4នេះអត់ត្រូវទេលេខអត់មានថា08មក05មកដាក់18ទៅចូលហៅតែយើងបាក់ថាណាបងប្អូនយើងមិនដឹងជាមុនណាដឹងថាចេញអីចឹងណាតែហើយយើងមកមើលនៅលេខបន្តទៀតបងប្អូនសម្រាប់ម៉ោង4នេះគាត់បានត្រូវទេអញ្ចឹងមានអធិស្ឋានទៅដល់ពុកម៉ែយើងមែនតើហើយឥឡូវយើងមកមើលនៅម៉ោង6វិញណាបងប្អូនតាក់ទងនឹងតម្រុយគឺខ្ញុំឲ្យពុកម៉ែបងប្អូនអរគ្នាលេងដដែលទេព្រោះលេងខ្ញុំឲ្យលេងតែ2វិញណាម៉ោង4និងម៉ោង6ហ្នឹងហើយយើងមកអែមស្នៃពីយប់វិញពុកម៉ែយើងកុំអីអំបិលតោះចុះលេងខ្ញុំឲ្យអូសកៅត្រេង98 99 31 08និង108ដដែលពុកម៉ែយើងយើងធ្វើការពីងផ្ទាត់ណាពុកម៉ែយើងហ្នឹងហើយសម្រាប់ម៉ោង6យប់ចុះលេខគឺស្រួលលេងមែនតើបងប្អូននេះសារយើងអូសតាមមួយខ្ទង់ទេតោះហើយសម្រាប់ពីលេខសម្រាប់ប៉ោះ A ម៉ោងយប់ដែលបានចេញបងប្អូនសម្រាប់ពីលេខគឺចេញ8គុត62 54 81ហើយសម្រាប់ប៉ោះ A 3លេខចេញពី24 421និង186សម្រាប់ប៉ោះ B ពីលេខចេញ92ពីលេខចេញ5.9ប៉ោះ C ពីលេខចេញ79ពីលេខចេញ9 25ហើយនឹងប៉ោះ D ពីលេខចេញ99ពីលេខចេញ257ជាក់ស្ដែងពុកម៉ែយើងលេខដែលយើងបានចូលត្រេងណាបងប្អូនគ្នាយើងបើចូលអូសចូលត្រេងហ្នឹងហើយលេខខ្ញុំឲ្យអូសកៅអញ្ចឹងយើងបាន92 99ហើយណាមួយ99យើងត្រេងចំទៀតអញ្ចឹងយើងបានអូយស្ដាយបងប្អូនខ្ញុំស្ដាយចង់ដាក់97គុណត្រឡប់ចូលទៀតណាស្ដាយបងប្អូនកុំឲ្យបាន2គ្រាប់ដប់បាត់តែមិនអីទេបើសិនបងប្អូនអូសឲ្យយើងអូសបាន2គ្រាប់ដែរបើអូសយើងបាន 3D យើងអូសចំឲ្យយើងអូសបាន2គ្រាប់ត្រេងចូលមកគ្រាប់ទៀតអញ្ចឹងយើងបាន3គ្រាប់ដប់ហ្នឹងហើយតែគ្រាន់តែបើយើងដាក់97យើងបានទាំងអូសហ្នឹងគុណត្រឡប់ផងពុកម៉ែយើងមែនទេតែយើងត្រឡប់89ដែរតែវាអត់មកអញ្ចឹងជាក់ស្ដែងពុកម៉ែយើង8 08អត់មាន08យើងចូល8គុតអញ្ចឹងយើងចូលលេខត្រឡប់ទេហើយ3លេខគឺអត់ចូលទេស្ដាយបងប្អូនអើយឲ្យតែលេខចេញហើយគឺដឹងថាស្ដាយបងប្អូនយើង186យើងដាក់168គុណត្រូវបាត់ណាចឹងគឺស្ដាយមែនតើបងប្អូនយើងហ្នឹងហើយលេខបានតែស្ដាយហ្នឹងហើយបងប្អូនយើងបងប្អូនបងប្អូននេះតាមមើលតម្រុយអត់មានដឹងហើយឲ្យតែលេខចេញហើយគឺដឹងថាស្ដាយហើយវាអត់ស៊ីច្រើននោះវាស៊ីតិចណាបងប្អូនយើងតោះចឹងយើងមានលេខច្រើនទេបងប្អូនយើងសម្រាប់លេខយើងចូលបានតែប៉ុណ្្នឹងទេហ្នឹងហើយយើងចូលបាន8គុតត្រឡប់08ណាហើយនឹង92 99អញ្ចឹងយើងបានតែប៉ុណ្្នឹងទេហើយចូលរួមត្រេកអរពុកម៉ែបងប្អូនអរគ្នាដែលបានត្រូវផងហើយចូលរួមសោកស្ដាយសម្រាប់ពុកម៉ែបងប្អូនយើងដែលបានត្រូវផង
bây giờ bạn này tẹt tông nâng nằm rồi đôi nhung bị chạy rõ đòn chẳng lấy vì mình chỉ lấy cho bạc tí còn này lấy xong sầm nắng á chẳng bị class tất trời bị class tất kho của mình chứ taอะไรยังโจมาทั้งไงทำไมแต่มาดองทั้งไงตีปรำใบจังมุนโจดมรอยทั้งไงทำไมก็สมปกมาบุเยงคอมเพล็กช่วยจดไม่ได้หลังเรือไอ้มันเนี่ยมวยนะให้ปกมาบุเยงตอนจดจิ๋วได้จดจิ๋วมวยได้ประดองเนี่ยเราเป็นยมปะฮอวิดีโอหรือก็ดมรอยทำไมเตอสำหรับปกมาดองได้จดจิ๋วเอาวินังโหลดโจนังตูสับได้ปกมาบางคนออกเนี่ยบานตัวสนาหนังบานมือเปลี่ยนมุนกีแต่มรองนั่งไงไอ้ดมรอยกินยมไปเจี๊ยคือมีกาบังลอยบังเสียวะอันมีกรมบังมาขายประเด็นมันคืออันมีต่างสำหรับเล่นก็ยมปะฮอดัดขนมยูทูบในวันนี้ยมฟรีสำหรับใจจุนตระปกมาบนยืนจังนะนั่งไงจะปกมาบนยืนเลี้ยงเธอประหยัดใหญ่เนี่ยผมมีจุนสลิดอากาศชนะพลัมจังเธอประหยัดต่างคะแนนปกมาบนยืนตาเลยยืนโจมาเลยยืนตำนานสำหรับเล่นอันนี้คือยมมีในชนะในวันนี้เล่นคือนั่งบอกมาไม่ใช่สลายกันเลยนะอัดสลายกันแบบเลยนะยังตามtới lấy dân ô tam mặt tuần đấy khi dân miền ô đắpบอกมาไม่ใช่สลับป้อยเลยhồ a b c dเลยมังบุญหนึ่งมังประมวยเป็นสัญญามังบุญอัตรายยังตามมังประมวยนะบอกมาไม่ใช่ไอ้โดยจะมินไปเจาะจังบอกมาบนอันนี้ยังเล่นติดนะให้วีจีดมรอยเตมันจะเลยจะบ้ามารอยเพียรอยสำหรับไอ้บอกมาไม่ใช่ดังตะการลุยตระบานลุยนะบอกมาไม่ใช่lên nói tầm nô khẩu trâu là ngày ta sẽ đọcต้องđọc bằng mà viết ngày này mình đọc phí chập cú nó bằng mà viết đọc pi đồng bờ nhỏ ban chập rong tí cái bằng mà đọc nên lành mười nãy giờ lên 10 tấn hay lên ngàyนี้คือnhau miền chùm nuồn 3 គ្រាប់bằng mà viết 3 គ្រាប់ 4 គ្រាប់ lại 3 ខ្ទង់chẳng bằng mà bây giờ đạp lây và toàn tiết cứ như mình chặt chặt tình hải bằng mà bây giờ cái gì mình sẽ rau bằng buồn nó vô ta đã hay nâng ôi lại ọc cho bằng mà bây giờ tràn màu bị giờ mình 84 bằng mà bây giờ 84 ta mà chia sai bằng mà bây giờ 4 tí bây giờ nó đọc này tôi là lấy những đọc này ai liền bán chặt trăng cả bán rong tập lập cả bán nó đọc này hay lấy tích tới bằng mà bây giờ này tôi nâng nằm rồi cứ đôi giải minh gì chẳng cửa ban lượt từ trở lại bằng mà bây giờ lên tràn tới lên tích tới hay bay lên nhà này nhom riêng nghìn tí bằng mà bây giờ nhom miền làm rồi bằng buồn chẳng bằng mà bây giờ tôi càng lì man áไอ้แต่ตัวนึงนำร้อยไทยทำไมคือมีตาปนังเตยประสันจีปงหมายบางอนดอกนี้เป็นchấtคือจุดเสียมีมันเนี่ยมวยมันเนี่ยฟังตาแต่เนี่ยเป็นจุดป้อปงหมายบางดอกนี้เตยจำเฮงดอกนี้ในดำร้อยไทยทำไมดอกนี้นะปงหมายบางเนี้ยแต่สมัครคนส้มจุ่มเรียบเรีย